ប្រជាពលរដ្ឋចំនួន41គ្រួសារបាននាំគ្នាទៅសាលាខេត្តព្រះសីហនុដើម្បីសុំថ្លែងអំណរគុណដល់អាដាមយុនមីងចា៎ក្រុមប្រជាពលរដ្ឋចំនួន41គ្រួសាររស់នៅក្រុម16ភូមិ3សង្កាត់លេខ1ក្រុងព្រះសីហនុដែលមានតំណដីធ្លីរ៉ាំរ៉ៃជាមួយក្រុមលោកអុកញ៉ាច័ន្ទកាំងបាននាំគ្នាមកសាលាខេត្តព្រះសីហនុដើម្បីថ្លែងអំណរគុណដល់អាដាមយុនមីងអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបន្ទាប់ពីអាដាមយុនមីងបានជួបសម្របសម្រួលបានជួយសម្របសម្រួលដោះស្រាយជូនពួកគាត់ទទួលបានជោគជ័យនៅព្រឹកថ្ងៃអង្គារទី31ខែកក្កដាឆ្នាំ2018ក្រមប្រជាពលរដ្ឋបាននាំគ្នាមកសាលាខេត្តព្រះសីហនុដើម្បីផ្ដល់ឯកសារពាក់ព័ន្ធមួយចំនួនជូនមន្ត្រីទទួលបន្ទុកចាត់ចែងលេខសម្គាល់ក្បាលដីឲ្យពួកគាត់ចាប់ឆ្នោតយកទៅនៅពេលខាងមុខនេះបន្ទាប់ពីភាគីក្រមលោកច័ន្ទកាំងបានយល់ព្រមធ្វើសម្បទានដីជូនប្រជាពលរដ្ឋក្នុងមួយគ្រួសារដីឡូទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រដើម្បីបញ្ចប់រឿងក្រុមប្រជាពលរដ្ឋទាំងនោះបានលើកឡើងដូចនេះថាប្រជាពលរដ្ឋថាចង់ថ្លែងអរគុណអនុបាលខេត្តអៃដាមជន់មីនប្រជាពលរដ្ឋអរគុណច្រើនណាស់បានដោះស្រាយចំនួន41គ្រួសារដោះស្រាយដីចំនួន5គុណ20ហើយជូនដល់អាដាមមានសុខភាពល្អចង្កាំងបានដោះស្រាយឲ្យទៅជីវរតចំនួន41គ្រួសារជីវរតអរគុណច្រើនណាស់លោកចង្កាំងអរគុណមានមតិថាអរគុណចំពោះអាដាមជំនាញដែលបានដោះស្រាយដីឲ្យបានជាចំនួន41គ្រួសារនេះជាល្អហើយជាគាត់ជាអភិបាលខេតនឹងដល់ល្អជាទីបំផុតតែមិនអាចរកអីទៅបានណាប្រគាត់ជាម៉ែជាឪជាម៉ែទឹកប្រព្រងឬកូនក្នុងខេតប្រសេនុកនេះណាអូនអញ្ចឹងខ្ញុំសូមអរគុណជាមួយគាត់ហើយក៏ជូនពរគាត់សូមឲ្យអាដាមនិងក្រុមគ្រួសារភារកិច្ចរបស់អាដាមជួបជុំទៅនឹងពុទ្ធពលទាំងក្រុមការគឺស្ថាបនិកហើយសូមអាដាមគង់ប្រថាប់នៅខេតប្រសេនុកហើយតែនឹងជានរន្តរនឹងទៅសុខភាពល្អដើម្បីបន្តការងារបស់អាដាមជារៀងរហូតណាខ្ញុំមានដំបងបំផុតមានតម្រូវដៃអរគុណដល់សម្ដេចគណៈដឹកនាំបញ្ជាក់សេនាបតីដែលជួយតាមតែលោកមានកូនយោបាយញាក់សម្រាប់ពួកខ្ញុំទាំងអស់គ្នាផ្ដល់នៅយុត្តិធម៌ឲ្យពួកខ្ញុំទាំងអស់គ្នាទី2ក៏សូមជូនពរដល់អាដាមអភិបាលខេត្តអាដាមយើងមានដល់លោកខំខ្លះខ្លែងជួយពួកយើងខ្ញុំឲ្យបានទទួលនៅយុត្តិធម៌ឲ្យបានទទួលនៅប្រព័ន្ធដីដែលពួកយើងខ្ញុំខំខ្លះខ្លែងអាដាមនឹងជូនពរឲ្យអាដាមឲ្យសម្ដេចលោកមានប្រជញ្ញាយូរដើម្បីដឹកនាំពួកយើងខ្ញុំតទៅមុខទៀតថាការដឹកនាំរបស់គាត់ជាអំពើយុត្តិធម៌សម្រាប់ពីជាអំពើដែលផ្ដល់មកសេចក្តីទុកចិត្តក្នុងនាមលោកជាឪពុកម្ដាយពួកយើងខ្ញុំជឿទុកចិត្តនិងគោរពលោកជាឪពុកជាម្ដាយរបស់យើងខ្ញុំហើយខ្ញុំពួកយើងខ្ញុំទាំងអស់គ្នាត្រូវការគោរពលោកដឹកនាំពួកយើងខ្ញុំតទៅមុខទៀតហើយខ្ញុំក៏ត្រូវការការពារលោកដើម្បីឲ្យលោកមានប្រជញ្ញាយូរដើម្បីដឹកនាំពួកយើងខ្ញុំអភិវឌ្ឍប្រទេសជាតិទៅមុខជុំវិញបញ្ហាដំណោះដីធ្លីរវាងក្រុមអ្នកមាននិងប្រជាពលរដ្ឋខាងលើនេះបានអូសបន្លាយជាច្រើនឆ្នាំមកហើយតាំងពីអាណត្តិលោកប៉ោងសារ៉ាត់ជាអភិបាលស្បោងសារ៉ាត់ចាជាអភិបាលខេត្តមុខម្លេះផ្ទះសំបែងរបស់ក្រុមពលរដ្ឋទាំងនោះត្រូវបានក្រុមលោកច័ន្ទកាំងយកគ្រឿងចាក់ឈូសឆាយកំទេចចោលគ្មានសល់បន្ទាប់ពីតុលាការបានកាត់ក្តីឲ្យក្រុមលោកច័ន្ទកាំងឈ្នះក្តីដំណាក់កាលនោះដែរមានប្រជាពលរដ្ឋប្រមាណ70គ្រួសារក្នុងចំណោមក្រុមពលរដ្ឋសរុបជាង100គ្រួសារបានយល់ព្រមទទួលការដោះស្រាយគោលនយោបាយពីលោកច័ន្ទកាំងតែនៅសល់ចំនួន41គ្រួសារទៀតមិនព្រមទទួលយកហើយបាននាំគ្នាបន្តដាក់ពាក្យបណ្ដឹងទៅស្ថាប័នជាតិជាបន្តបន្ទាប់ដើម្បីសុំអន្តរាគមន៍អស់រយៈពេលជាច្រើនឆ្នាំតើតែក្នុងអាណត្តិអាដាមយុនមីនជាអភិបាលខេត្តព្រះសីហនុលោកក៏បានដើរតួសម្របសម្រួលទំនាស់នេះរហូតបានទទួលការសះជាដោយភាគី
tiền chiên đo chấm nồi trâu rơi khnì chia sa tha po nia pe ni som ban chẹt tha lok chan cang cư chia mon trai nư cầm pung phai svai yat trong pre se anu nang chia mạ cha ti tang a kia pi phop mong cul đai chia con lai tu tua riep chom pi thi mong cul cá a pia pi pia cha co đo là bấy chmua mui nư trong pre se anu phong đai tại tôi chia dạng này cái đấy cả đời này ní ai ở đom john minh ban bình chạy được chưa này bọc bột chèo rồi nó ban này chọc chọc đường tôi đã coi bị ra sử dụng bộ bọc hết nó cứ còn hồn lục chăn căng nó còn ban prom thở chân gặp xong một tiền cho chặt tục để chui và chọc đường đường mới ở khác đó của mọi miền đường về khai pê chân chân xong chụp được chui là bọc bột được ngõ thả đường nó chưa ban bị chọc hơi hơi bánh mình nhất bị chia chụp bọc crom đồng nai ở xa xa mười km sáng nó bọc là khác xong chụp khi ông được thay mặt quân là khi ông nó thể bàn phải chọc được con chân đường nó chặt tục để chọc hai đường nâng bàn phải chọc còn buồn phía rồi hai nó sao lên tít trên đây cứ nó sao tăng thêm phía kia được chăn cắn nằm trong đây lại nó hay có thứ ấy trên lăng trên cái đáy hơi có đâu có chọc với bộng biến đi ở bên ấy chìa phải nhà hai tiết đi được nâng bà làm dân biến là khai được xe nút nên nó có được bay và chung bỏ qua đây chỉ nẹp co sang dùng đó phẩm rùa là bàn lò và cứ chui vào chìa bó rốt với chìa bó rốt miền dưới cái đây tục chất và nó lưu cả đồng lò bỏ lốt và đồ chìa ria là thọ bị bạc.